បាទលោកនាងជាទីមេត្រីព័ត៌មាននៅឯសហរដ្ឋអាមេរិកឥឡូវវិញបាត់មុខរបរលក់នំផ្អែមមួយយ៉ាងដែលគេឯងហៅថាជានំដូណាត់គឺជាការងារមួយដែលពលរដ្ឋខ្មែរអាមេរិកកាំងនិយមចូលចិត្តហាងដូណាត់ភាគច្រើននៅមាននៅតំបន់ដែលខ្មែរចូលចិត្តរស់នៅដូចជានៅរដ្ឋ California រដ្ឋ North Carolina និងរដ្ឋ Texas ជាដើមដែលសុទ្ធសឹងតែជាហាងរបស់ខ្មែរបាត់តកែហាងដូណាត់ខ្មែរមួយចំនួនកាក់កបនឹងមុខរបរនេះណាបាទជាបន្តទៅទៀតនេះសូមលោកជុនច័ន្ទបុត្រសូមរីកាជូនលោកនាងកញ្ញាអំពីរឿងរ៉ាវរបស់ម្ចាស់ហាងដូណាត់មួយរូបដែលមានឈ្មោះល្បីមិនមែនដោយសារតែមានជោគជ័យនឹងមុខរបរលក់ដូណាត់តែមួយមុខប៉ុណ្ណោះទេតែល្បីក៏ដោយសារតែទឹកចិត្តសប្បុរសនឹងការយកយល់ដល់អ្នកដទៃដែលផ្ដល់ជាគំរូល្អនៅលើទឹកដីថ្មីដែលពួកដែលលោកបាននឹងកំពុងសាងជីវិតថ្មីនេះផងហាងដូណាត់របស់គាត់មានឈ្មោះថា Dear Donut Man Dear Donut Man ជាឈ្មោះហាងមួយខុសប្លែកពីគេឯងពាក្យថា Dear នេះមានន័យថាជាទីស្រឡាញ់ឯពាក្យថា Donut Manប្រែថាអ្នកលក់នំដូណាត់ក្នុងភាសាអង់គ្លេសគេច្រើនប្រើពាក្យ Dear នេះសម្រាប់ផ្ដើមលិខិតឧទាហរណ៍ Dear Mother ប្រែថាជូនចំពោះអ្នកម្ដាយជាទីស្រឡាញ់ជាដើមឯពាក្យថា Dear Donut Man វិញប្រែថាជូនចំពោះអ្នកលក់នំដូណាត់ជាទីស្រឡាញ់ហាង Dear Donut Man នេះស្ថិតនៅជាក្រុង Houston នៃរដ្ឋ Texasម្ចាស់ហាង Dear Donut Man គឺជាបុរសខ្មែរមួយរូបឈ្មោះឆុងហួតឬ Andy Chong មានស្រុកកំណើតកើតជានៅតាំងក្រសាំងស្រុកសន្ទុកខេត្តកំពង់ធំពេលបានមកតាំងលំនៅនៅសហរដ្ឋអាមេរិកនេះដំបូងលោកហួតបានទៅស៊ីឈ្នួលជាអ្នកធ្វើនំដូណាត់ឲ្យគេក្រោយសន្សំប្រាក់កាសបានខ្លះលោកក៏បើកហាងនំដូណាត់ធ្វើថៅកែខ្លួនឯងវិញម្ដងតែលោកថាពេលបើកដំបូងហាងលោកមិនមានឈ្មោះបែបនេះទេលោកទើបតែបដូរឈ្មោះហាងទៅជា Dear Donut Manក្រោយមានព្រឹត្តិការណ៍មួយកើតឡើងលោកថាថ្ងៃមួយមានអ្នកចូលទិញបន្លំលួចយកលុយពីកំប៉ុងធីបដាក់លុយអ្វីដែលកើតឡើងនៅក្នុងហាងមានថតជាប់ក្នុងម៉ាស៊ីនកាមេរ៉ាសុវត្ថិភាពទាំងអស់លោកគាត់បានយករូបវីដេអូពីកាមេរ៉ាសុវត្ថិភាពទៅបង្ហោះលើ Facebook តែលោកមិនបានបង្ហាញអត្តសញ្ញាណអ្នកលួចលុយធីបនោះឲ្យបានច្បាស់ទេវីដេអូនោះទាក់ទាញការចាប់អារម្មណ៍យ៉ាងច្រើនហើយត្រូវបានគេចែករំលែកពីពេញ Facebook ប៉ុន្មានថ្ងៃក្រោយមកម៉ាស៊ីនកាមេរ៉ាសុវត្ថិភាពថតបានព្រឹត្តិការណ៍ថ្មីមួយទៀតកុមារីអាយុប្រមាណ10ឆ្នាំម្នាក់ចូលមកក្នុងហាងជាមួយម្ដាយនាងឆ្លៀតពេលដែលម្ដាយកំពុងរវល់ទិញនំកុមារីនោះបោះរមូរក្រដាសតូចមួយចូលទៅក្នុងកំប៉ុងប្រមូលលុយធីបដែលមានគេលូកលួចកាលពីថ្ងៃមុនរមូរក្រដាសនោះគឺជាលិខិតសរសេរដោយដៃខ្លីមួយដែលមានសេចក្តីថាជូនចំពោះអ្នកលក់នំដូណាត់ជាទីស្រឡាញ់ម្ដាយខ្ញុំបង្ហាញវីដេអូដែលឃើញគេលួចលុយរបស់លោកខ្ញុំសោកស្ដាយណាស់ដែលមានរឿងបែបនេះកើតឡើងនេះគឺជាលុយដែលខ្ញុំសន្សំខ្ញុំសោកស្ដាយពន់ពេកណាស់ពីខ្ញុំឃ្លូអ៊ីនៅក្នុងរមូរក្រដាស់លិខិតនេះមានលុយ4ដុល្លារផងលោកហួតរំភើបចិត្តណាស់ពេលបានឃើញសន្តានចិត្តបរិសុទ្ធរបស់កុមារីឃ្លូអ៊ីនេះលោកថាឃ្លូអ៊ីជាអតិថិជនដ៏មានភក្តីភាពម្នាក់របស់ហាងលោកឃ្លូអ៊ីនិងម្ដាយនាងតែងចូលមកទិញនំដូណាត់ក្នុងហាងរបស់លោកយ៉ាងហោចណាស់ក៏3ដងដែរក្នុងមួយសប្ដាហ៍
ជាការតបស្នងចំពោះសន្តានចិត្តដ៏ល្អបរិសុទ្ធរបស់កុមារីក្លូអ៊ីលោកហួតបានផ្ដល់នូវរង្វាន់ដ៏គាប់ប្រសើរមួយដល់នាងដរាបណាលោកហួតនៅទីជាម្ចាស់ហាងនំដូណាត់ក្លូអ៊ីអាចចូលមកញ៉ាំនំដូណាត់ក្នុងហាងរបស់លោកដោយមិនបាច់បង់ប្រាក់បានពេញមួយជីវិតរបស់នាងក្មេងស្រីអាយុទៅតែ9ឆ្នាំគាត់ចេះកាត់អាចនៅធ្វើឲ្យមានឲ្យមនុស្សយើងផ្លាស់ការមានការគិតជាថ្មីម្ដងទៀតពីមុនហ្នឹងយើងធ្វើឲ្យខុសមួយបាទនឹងចាប់ដើមតាំងពីហ្នឹងមកខ្ញុំគិតថាមានរឿងខ្ញុំហ្នឹងនឹងបាយធ្លាយទៅដល់ទូអាកាំងទៅដល់ជប៉ុនទៅដល់អីទៅក៏ខ្ញុំគិតថាខ្ញុំនឹងដូរឈ្មោះ business ទៅ Dear Donut Man ក្រៅពីនេះលោកហួតសម្រាប់ចិត្តប្រែឈ្មោះហាងដូណាត់របស់លោកទៅជា Dear Donut Man ដែលជាពាក្យផ្ដើមក្នុងលិខិតរបស់ Chloe ផ្ញើមកជូនលោកជាមួយនឹងប្រាក់4ដុល្លារនោះក្រោយពេលមានរឿងនេះបែកធ្លាយស្ត្រីដែលបានលួចលុយពីកំពង់ធីបនោះក៏បានផ្ញើលុយដែលលួចនោះយកមកសងលោកវិញអ្វីត្បិតតែលោកហួតស្គាល់អត្តសញ្ញាណស្ត្រីដែលលួចលុយលោកនោះក៏ដោយក៏លោកមិនដាក់ពាក្យប្តឹងនឹងនាងដែរលោកហួតគិតថាមនុស្សតែមានប្រព្រឹត្តកំហុសឆ្គងបន្តិចបន្តួចបើមានឱកាសទី2មនុស្សអាចកែខ្លួនបានមនុស្សយើងអ្នកណាមួយក៏មានកំហុសដែរជួនកាលយើងគិតថាយើងធ្វើខុសយើងត្រូវឱកាសឲ្យឱកាសគេខ្ញុំក៏មានកំហុសខ្លួនឯងប៉ុន្តែខ្ញុំចេះកែខ្ញុំគិតថាបើសិនជាកំហុសតូចតាចមួយយើងចាប់កំហុសគ្នាយើងយកគ្នាទៅដាក់ពន្ធនាគារខ្ញុំគិតថារឿងមួយដូចជាអយុត្តិធម៌សម្រាប់មនុស្សយើងពេកហើយបាទដូច្នេះបាទខ្ញុំគិតថាខ្ញុំឲ្យគាត់ឱកាសលើកទី2កុំឲ្យគាត់ធ្វើអញ្ចឹងទៀតបាទបាទមកទល់នឹងពេលនេះមុខរបររបស់លោកហួតរីកចម្រើនបានល្អលោកបើកហាង Dear Donut Man បាន4កន្លែងហើយហើយលោកតាំងចិត្តថានឹងខិតខំពង្រីកមុខរបរនេះទៅមុខទៀតនឹងខិតខំប្រឹងប្រែងយ៉ាងណាបើកហាង Dear Donut Man នេះយ៉ាងហោចណាស់ឲ្យបាន10សូមជូនពរលោកឆុងហួតឲ្យសម្រេចបំណងទាំងឡាយណាដែលលោកប៉ងខ្ញុំជុនច័ន្ទបុត្រអាស៊ីសេរី Houston Texas